អលោកអ្នកនាងជាទីមេត្រី48ឆ្នាំមុនពោលគឺនៅថ្ងៃទី17ខែមេសាឆ្នាំ1975គឺជាថ្ងៃដែលយោធាខ្មែរក្រហមវាដណ្ដើមបានប្រទេសកម្ពុជានិងបានឡើងគ្រប់គ្រងអំណាចទាំងស្រុងហើយក៏ជាថ្ងៃដែលបានរំលឹកប្រជាជនខ្មែរអំពីសោកនាដកម្មនៃការបែកបាក់និងការបាត់បង់នូវសមាជិកគ្រួសារផងដែររៀងរាល់ឆ្នាំប្រជាជនខ្មែរដែលស្នាក់នៅប្រទេសកម្ពុជានឹងធ្វើការនៅតំបន់ឆ្ងាយៗតែងតែវិលត្រឡប់មកស្រុកកំណើតដើម្បីជួបជុំឪពុកម្ដាយសាច់ញាតិនិងសមាជិកក្រុមគ្រួសារដើម្បីអបអរនិងប្រារព្ធពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរដែលមានរយៈពេល3ថ្ងៃនៅក្នុងខែមេសានៅតាមភូមិស្រុករៀងៗខ្លួនប៉ុន្តែបើយើងនឹកគិតទៅដល់48ឆ្នាំមុននៅក្នុងរដូវចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរថ្ងៃទី17ខែមេសាឆ្នាំ1975គឺជាថ្ងៃដែលយោធាខ្មែរក្រហមវាយដណ្ដើមបានប្រទេសកម្ពុជានិងបានឡើងគ្រប់គ្រងអំណាចទាំងស្រុងភ្លាមៗនោះយោធាខ្មែរក្រហមបានបណ្ដេញប្រជាជនចេញពីផ្ទះសម្បែងហើយគ្រប់ក្រុមគ្រួសារប្រជាជនខ្មែរបានបែកបាក់សមាជិកថ្ងៃនេះដែរក៏ជាថ្ងៃនៃការចាប់ផ្ដើមសោកនាដកម្មអំពើប្រល័យពូជសាសន៍និងការសម្លាប់ប្រជាជនខ្មែរយ៉ាងរង្គាលនៅទូទាំងប្រទេសបន្ទាប់ពីរបបខ្មែរក្រហមដួលរលំនៅឆ្នាំ1979មានប្រជាជនខ្មែរស្លូតត្រង់ប្រមាណជាង2លាននាក់បានបាត់បង់ជីវិតនិងបានបន្សល់ទុកនៅជនពិការក្មេងកំព្រាស្ត្រីមេម៉ាយព្រមទាំងប្រជាជនដែលមានជំងឺផ្លូវចិត្តយ៉ាងធ្ងន់ធ្ងរសពថ្ងៃមានអ្នករស់រានមានជីវិតពីរបបខ្មែរក្រហមប្រមាណជាង5លាននាក់ហើយអ្នកទាំងនេះកាន់តែមានវ័យចាស់ជរាទ្រុឌទ្រោមនិងកំពុងប្រឈមបញ្ហាសុខភាពដែលគាត់គួរតែទទួលបាននូវការយកចិត្តទុកដាក់និងសេវាថែទាំសុខភាពអ្នករស់រានមានជីវិតពីរបបខ្មែរក្រហមទាំងនេះបានឆ្លងកាត់រឿងរ៉ាវរន្ធត់និងបានឆ្លងកាត់ការលំបាកគ្រប់យ៉ាងក្នុងការចូលរួមសាងជីវភាពគ្រួសារសហគមន៍និងស្ដារប្រទេសជាតិដែលទីខ្ទាំឡើងវិញដូច្នេះរឿងរ៉ាវរបស់គាត់ក៏មិនត្រូវបានបំភ្លេចចោលហើយគួរត្រូវបានលើកយកមកនិយាយឲ្យបានទូលំទូលាយដើម្បីអប់រំដល់មនុស្សចំនួនក្រោយនិងទប់ស្កាត់កុំឲ្យរបបខ្មែរក្រហមកើតឡើងម្ដងទៀតថ្ងៃទី17ខែមេសាឆ្នាំ1975មិនត្រឹមបានរំលឹកប្រជាជនខ្មែរឡើងវិញពីសោកនាដកម្មការបែកបាក់និងការបាត់បង់សមាជិកគ្រួសារតែប៉ុណ្ណោះទេប៉ុន្តែបានជំរុញឲ្យប្រជាជនខ្មែរកាន់តែមានភាពរឹងមាំទៅថ្ងៃអនាគត